You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáy rụ bá vệt chiu a zì sê ray chia phía xa Khmer. Vệt chiu a zì sê ray sôm pha cùm luôn ngàn yên tiếng ó. Pi rát thiên nhi Washington, nay Sahara Rat Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ៤រោចខែផលិតបុត្រឆ្នាំរោងឆសៈពុទ្ធសករាជ2៥៦៨ត្រូវនៅថ្ងៃទី៤ខែតុលាគ្រិស្តសករាជ2026បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ស្ថានទូតឥណ្ឌាបារម្ភពីការកើនឡើងនៃបទល្មើសឆបោកតាមអនឡាញកូនប្រុសមន្ត្រីជាន់ខ្ពស់ពីររូបឡើងស័កជាឧត្តមសេនីយ៍ផ្កាយ3ក្នុងជួរតបសហគមន៍ជាតិនិងអន្តរជាតិបន្តកោតទោសរដ្ឋាភិបាលចំពោះការចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យលោកមិចតារា ពលករខ្មែរនៅថៃត្អូនត្អែពីអំពើពុករលួយរបស់ប៉ូលីសនៅតាមព្រំដែនពេលពួកគាត់សូមបន្តលិខិតការងាររួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីរដ្ឋាភិបាលនៃប្រទេសឥណ្ឌាកំពុងបង្កើនការយកចិត្តទុកដាក់លើកិច្ចសហប្រតិបត្តិការជាមួយភាគីកម្ពុជា ដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋរបស់ខ្លួនដែលកំពុងរងការបង្ខាំងនិងបង្ខំឲ្យធ្វើការឆបោកតាមអនឡាញនៅកម្ពុជាជាមួយគ្នានេះស្ថានទូតឥណ្ឌាប្រចាំទីក្រុងភ្នំពេញក៏កំពុងបង្កើនការផ្សព្វផ្សាយព្រមមានដល់ពលរដ្ឋរបស់ខ្លួនអំពីហានិភ័យក្នុងការចូលមកបម្រើការងារនៅកម្ពុជាខណៈមានជនជាតិឥណ្ឌា 67 នាក់បន្ថែមទៀតត្រូវបានជួយសង្គ្រោះចេញពីកន្លែងឆបោកតាមអនឡាញ ស្ថានទូតឥណ្ឌាប្រចាំរាជធានីភ្នំពេញបានសម្ដែងនៅក្តីកង្វល់លើបទល្មើសឆបោកតាមអនឡាញនិងអះអាងថាខ្លួនកំពុងធ្វើសកម្មភាពយ៉ាងសកម្មដើម្បីជួយសង្គ្រោះជនរងគ្រោះជាជនជាតិឥណ្ឌាដែលកំពុងធ្វើការក្នុងទម្រង់ខ្លែងបន្លំតាមរយៈភ្នាក់ងារក្លែងក្លាយដែលទាក់ទាញពួកគេឲ្យចូលរួមក្នុងឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិត សេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតឥណ្ឌាកាលពីថ្ងៃទី2ខែតុលាឲ្យដឹងថាកាលពីថ្ងៃទី22ខែកញ្ញាកន្លងទៅមានជនជាតិឥណ្ឌាចំនួន 67 នាក់បន្ថែមទៀតត្រូវបានជួយសង្គ្រោះចេញពីទីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងកំពុងរៀបចំនីតិវិធីបញ្ជូនពួកគេទៅកាន់ប្រទេសកំណើតវិញជាបណ្ដាបណ្ដាហើយក្រោមកិច្ចសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរកម្ពុជាស្ថានទូតឥណ្ឌាក៏បានប្តេជ្ញាចិត្តថានឹងជួយសង្គ្រោះពលរដ្ឋរបស់ខ្លួនដែលកំពុងស្ថិតនៅក្នុងទម្រង់ ការងារបែបឧក្រិដ្ឋកម្មតាមអ៊ីនធឺណិត ជាមួយគ្នានេះរដ្ឋាភិបាលឥណ្ឌាក៏បានប្រមានដល់ពលរដ្ឋរបស់ខ្លួនឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះការចូលមកបម្រើការងារនៅកម្ពុជានិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនទៀតតាមរយៈភ្នាក់ងារគួរឲ្យសង្ស័យនិងការផ្សាយពាណិជ្ជកម្មអំពីឱកាសការងារតាមបណ្ដាញសង្គមតកតោនឹងក្តីកង្វល់របស់ភាគីឥណ្ឌាបែបនេះអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្ស អ្នកស្រីជូប៊ុនអេងប្រតិកម្មនឹងចាត់ទុកការផ្សព្វផ្សាយព័ត៌មានរបស់ស្ថានទូតឥណ្ឌាថាគឺអយុត្តិធម៌សម្រាប់ភាគីកម្ពុជាអ្នកស្រីប្រាប់បទសុអាស៊ីស្រីនៅថ្ងៃទី3ខែតុលាថាកម្ពុជានិងឥណ្ឌាកន្លងទៅតែងតែជជែកគ្នាអំពីកិច្ចសហប្រតិបត្តិការរួមគ្នាដើម្បីទប់ស្កាត់អំពើជួញដូរមនុស្សនេះអ្នកស្រីអះអាងទៀតថាជនជាតិឥណ្ឌាដែលលើកឡើងអំពីការរងគ្រោះព្រោះអំពើជួញដូរនិងបម្រើការងារតាមអនឡាញ យើងបានប្រាប់ហើយថាកម្ពុជាខ្វាយខ្វល់ពីព្រោះគេនាំគ្នាធ្វើភ្លៀងធ្វើផ្គរគ្រប់បែបគ្រប់យ៉ាងនៅកម្ពុជាហើយយើងតែងប្រាប់ថាតាមទូតឥណ្ឌាក៏ដោយតាមទូតណាក៏ដោយយើងតែងប្រាប់ថាឲ្យជួយបង្ការទប់ស្កាត់នៅឯប្រទេសខ្លួនឯងហាមឃាត់ទៅកុំឲ្យប្រជាពលរដ្ឋនឹងមកដើម្បីគ្រាន់តែមកធ្វើការហ្គេមស្កេមរំលំអ្នកខ្លួនធ្វើតកម្មភាពនឹងហើយពេលមានបញ្ហាមិនទុះរដ្ឋាភិបាលកម្ពុជាគឺយើងអ
ពួកគេត្រូវបានធ្វើការបង្ខំឲ្យធ្វើការក្នុងមួយថ្ងៃលើស15ម៉ោងហើយប្រសិនបើមិនអាចឈប់បោកជនរងគ្រោះគ្រប់ចំនួនកំណត់ពួកគេត្រូវបានគេចាត់ធ្វើទរណកម្មនិងបង្ខាំងទុកជាដើមក្រៅពីនេះនៅពេលពួកគេមកដល់ទីតាំងធ្វើការនៅកម្ពុជា
លិខិតឆ្លងដែនត្រូវបានភ្នាក់ងារថៅកែជូនចិត្តចិននៅកម្ពុជាដកហូតនិងបង្ខំឲ្យពួកគេប្រព្រឹត្តឧក្រិដ្ឋកម្មតាមអ៊ីនធឺណិតដោយហៅទូរស័ព្ទតាក់ទងទៅជនរងគ្រោះដើម្បីវិនិយោគបែបក្លែងក្លាយក្រសួងការបរទេសឥណ្ឌាឲ្យដឹងការពីខែមីនាថាមានជនជាតិឥណ្ឌាជាង 5,000នាក់ត្រូវបានឃុំខ្លួននិងធ្វើទរណកម្មបង្ខំឲ្យធ្វើការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជារដ្ឋាភិបាលឥណ្ឌាបានប្រមាណថាអ្នកទាំងនោះបានឈប់បោកលុយយ៉ាងតិចចំនួន 70 លានដុល្លារពីប្រជាជនក្នុងប្រទេសឥណ្ឌាក្នុងរយៈពេល6ខែចាប់តាំងពីអំឡុងចុងឆ្នាំ2022រហូតដល់ពេលនេះស្ថានទូតឥណ្ឌាប្រចាំទីក្រុងភ្នំពេញបានអន្តរាគមន៍ជួយសង្គ្រោះពលរដ្ឋរបស់ខ្លួនឲ្យត្រឡប់ទៅប្រទេសកំណើតវិញបានជាង 1,000នាក់ហើយក្នុងនោះមានជនជាតិឥណ្ឌាជិត 800នាក់ត្រូវបានជួយសង្គ្រោះក្នុងរយៈពេល 9ខែដើមឆ្នាំ 2021នេះ នាយកទទួលបន្ទុកកិច្ចការទូតនៅអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាក្រៅពីរដ្ឋាភិបាលឥណ្ឌាក៏មានប្រទេសមួយចំនួនទៀតនៅក្នុងតំបន់តែងតែលើកឡើងពីក្តីកង្វល់ចំពោះពលរដ្ឋរបស់ពួកគេដែលរងគ្រោះដោយសារតែការងារឈប់បោកតាមអនឡាញនៅកម្ពុជាលោកយល់ថាបញ្ហានេះគឺបានជះឥទ្ធិពលធ្ងន់ធ្ងរដល់វិស័យទេសចរណ៍សន្តិសុខសណ្ដាប់ធ្នាប់ការវិនិយោគ សេដ្ឋកិច្ចនិងមុខមាត់កម្ពុជាទាំងមូលនៅលើឆាកអន្តរជាតិកម្ពុជាគួរតែបង្កើតការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពអន័យថាជាការទប់ស្កាត់និងបង្ក្រាបទៅលើការឆបោកតាមប្រព័ន្ធអនឡាញការជួញដូរមនុស្សលបែងអនឡាញអីជាដើមដើម្បីធ្វើម៉េចកុំឲ្យមានការលើកឡើងអំពីបញ្ហាទាំងអស់និងតទៅទៀតហើយការអនុវត្តច្បាប់ដែលមានប្រសិទ្ធភាពទៅបានវាតតែមានការតាំងចិត្តខ្ពស់ក្នុងការបង្ក្រាបទៅលើបញ្ហាទាំងអស់ហ្នឹងលុបបំបា
ើងថាមូលហេតុដែលក្រុមអ៊ុក្រិតជនអាចតាំងមូលដ្ឋាននៅកម្ពុជាបង្កើតមុខចំនួននៃអាជីវកម្មបែបអ៊ុក្រិតដូចជាការជួញដូរមនុស្សឆបោកតាមអនឡាញរីករាលដាលដោយផ្សិតបែបនេះដោយសារតែកម្ពុជាគ្មានការអនុវត្តច្បាប់ត្រឹមត្រូវសម្បូរទៅដោយអ្នកមានអំណាចនិងមន្ត្រីអាជ្ញាធរមួយចំនួនបានកាងការពារជនល្មើសនិងប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធបាទលោកដានៀងកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះយើងផ្ដោតទៅលើការដំឡើងតំណែងបុណ្យស័ក្តិឲ្យសាច់ញាតិក្រុមគ្រួសារក្នុងរដ្ឋាភិបាលតកោហ៊ុនវិញម្ដងកូនប្រុសរបស់មន្ត្រីជាន់ខ្ពស់ពីររូបនៃគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលត្រូវបានដំឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ផ្កាយ3ក្នុងជួរកងទ័ពនេះបើយោងទៅតាមព្រះរាជក្រឹត្យចុះថ្ងៃទី26ខែកញ្ញាអ្នកទាំងពីររូបនោះគឺមានលោករ័ត្នដារ៉ារ័ត្នកូនប្រុសរបស់លោកអ៊ិតសារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបច្ចុប្បន្ននេះលោករ័ត្នដារ៉ារ័ត្នមានតួនាទីជារដ្ឋលេខាធិការនៃក្រសួងការពារជាតិហើយលោកក៏មានងារជាអង្គការផងដែររីឯមន្ត្រីមួយរូបទៀតគឺលោកមាសសុភិរិទ្ធជាកូនប្រុសរបស់លោកមាសសុភាអតីតមេបញ្ជាការកងទ័ពជើងគោកនិងបច្ចុប្បន្នជាឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រមានឋានៈស្មើនឹងឧបនាយករដ្ឋមន្ត្រីលោកមាសសុភិរិទ្ធមានតួនាទីជានាយកការិយាល័យទី2នៃកងយុទ្ធពលខេមរភូមិន្ទឪពុករបស់លោកមាសសុភិរិទ្ធនិងលោករ័ត្នដារ៉ារ័ត្នគឺលោកមាសសុភានិងលោកអ៊ិតសារ៉ាត់សុទ្ធសឹងតែជាមន្ត្រីកំពូលដែលគៀកជាប់នឹងលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតព្រមទាំងជាសមាជិកអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំនៃគណបកប្រជាជនកម្ពុជាការតែងតាំងតួនាទីឬដំឡើងឋានន្តរស័ក្តិដល់កូនកូនរបស់មន្ត្រីកំពូលកំពូលក្រាក់ក្រាក់នេះគឺជាការអនុវត្តទូទៅសម្រាប់របបដឹកនាំនៃក្រមគ្រួសារតកោហ៊ុនក្រោយពីលោកហ៊ុនសែនបានលើកបន្ទប់កូនប្រុសរបស់លោកឲ្យធ្វើជានាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងជាមេទាហានជាន់ខ្ពស់
អ្នកខ្លោមើលស្ថានភាពកម្ពុជាធ្លាប់វិលលំលៃថានេះជារបៀបដែលលោកហ៊ុនសែនបែងចែកអំណាចឲ្យទៅក្រុមបកពួករបស់លោកដើម្បីកុំឲ្យមានចលនាប្រឆាំងរូបលោកនិងក្រុមគ្រួសារនៅក្នុងជួរគណៈបកប្រជាជនកម្ពុជានិងនៅក្នុងរដ្ឋាភិបាលបាទលោកអ្នកនាងកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះយើងផ្ដោតទៅលើស្ថានភាពរបស់ប្រជាពលរដ្ឋដែលធ្វើចំណាក់ស្រុកទៅធ្វើការងារនៅក្នុងប្រទេសថៃនៅវិញពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃត្អូញត្អែពីការតលិខិតធ្វើការឬហៅថា MOU ដែលតម្រូវឲ្យបង់លុយជាង 20,000 បាតឬស្មើនឹង 7,000 ដុល្លារក្នុងម្នាក់ឲ្យទៅខាងក្រុមហ៊ុនដើម្បីជួយរត់ការឯកសារនិងមួយចំណែកផ្ដល់ទៅមន្ត្រីប៉ូលីសនៅច្រកទ្វារព្រំដែនប៉ោយប៉ែតពួកគាត់ថាការចំណាយលុយច្រើនលើសលប់បែបនេះធ្វើឲ្យពលករភាគច្រើនជួបការលំបាកមន្ត្រីអង្គការសង្គមស៊ីវិលថាការបង់លុយច្រើនបែបនេះគឺជាទង្វើខុសច្បាប់និងជាការកេងប្រវ័ញ្ចលើពលករខ្មែរបាទពីរដ្ឋធានី Washington អ្នកស្រីស៊ូជីវីរាយការណ៍អំពីរឿងនេះពលករខ្មែរជាច្រើនអ្នកធ្វើការនៅប្រទេសថៃដែលលិខិតការងារឬហៅថាអនុសារណៈយោគយល់គ្នា MOU រយៈពេល4ឆ្នាំរបស់ពួកគាត់នឹងផុតកំណត់ពួកគាត់ត្រូវធ្វើលិខិតបន្តសុពលភាពថ្មីតាមរយៈក្រុមហ៊ុនឯកជនដោយត្រូវបង់លុយមិនក្រោម 20,000 បាតឬ 7,000 ដុល្លារទៅឲ្យក្រុមហ៊ុនរត់ឯកសារនិងបង់ទៅឲ្យប៉ូលីសប្រចាំច្រកព្រំដែនប៉ោយប៉ែតពលករខ្មែរធ្វើការសំណង់នៅទីក្រុងបាងកកប្រទេសថៃលោករឿនសុនឿនមកពីខេត្តបន្ទាយមានជ័យប្រាវិទ្យុអាស៊ីសេរីនៅថ្ងៃទី3ខែតុលាថាលិខិតធ្វើការឬ MOU របស់លោកនឹងផុតកំណត់សុពលភាពនៅខែវិច្ឆិកាហើយលោកនិងពលករជាង40នាក់ផ្សេងទៀតបានពឹងឲ្យក្រុមហ៊ុនឈ្មោះថា N Asia Top Speed Labor Supply ឲ្យរត់ឯកសារសម្រួលជាមួយនឹងមន្ត្រីប៉ូលីសនៅតាមច្រកព្រំដែនប៉ោយប៉ែតដើម្បីបន្តសុពលភាពលិខិតការងារជាថ្មីពលករសំណង់រូបនេះត្អូញត្អែថាទម្រាំនឹងទទួលបានលិខិតការងារឬ MOU និងទិដ្ឋាការការងារជាថ្មីពួកលោកត្រូវចំណាយថវិកាច្រើនលើការធ្វើដំណើរត្រឡប់ទៅខ្មែរវិញដើម្បីថតរូបនិងស្នាក់នៅរងចាំធ្វើឯកសាររួចរាល់ករណីនេះធ្វើឲ្យលោកខាត់ពេលវេលានិងថវិកាដែលត្រូវចំណាយផ្សេងផ្សេងមិនក្រោមពី2ទៅ3000បាតឬជាង100ដុល្លារបន្ថែមទៀតទេទៅលើថវិកាជាង 20,000 បាតដែលផ្ដល់ទៅឲ្យខាងក្រុមហ៊ុនសម្រាប់រត់ឯកសារនោះខ្មែរដែលមិនដែលបាត់ក៏ស្គាល់ចាស់មែនមិនតែតម្លៃវាគឺតម្លៃដើមដែលយើងធ្វើពីដំបូងមកអ្នកបានអ្នកជិត 20,000 ឬអ្នក 20,000 20,000 ទៀត4ឆ្នាំដល់ 20,000 ទៀតមិនដឹងតែគេចំណាយលើអីគេចំណាយលើថវិកាបើវីសាដាច់2ឆ្នាំម្ដងអស់តំណែង3ពាន់ជាងឬក៏ម្នាក់5ពាន់នៃថ្ងៃបើថាវីសារយៈពេលជាច្រើនឆ្នាំមកនេះពលករខ្មែរធ្វើការនៅប្រទេសថៃថ្មីត្បិតតែពួកគាត់ធ្វើការងារដោយស្របច្បាប់ក្តីក៏ប៉ុន្តែការចំណាយថវិកាទៅលើឯកសារផ្សេងផ្សេងដូចជាថ្លៃលិខិតឆ្លងដែនពួកគាត់ត្រូវចំណាយថវិកាស្មើនឹងរត់ឯកសារទៅធ្វើការនៅប្រទេសថៃពីពេលដំបូងដំបូងដែរជាក់ស្ដែងពលករម្នាក់ត្រូវចំណាយថវិកាពី 15,000 បាតទៅ 20,000 បាតឬជាង500ដុល្លារទៅ 71,000 ដុល្លារទម្រាំទទួលបានសិទ្ធិធ្វើការងារនៅក្នុងប្រទេសថៃការចំណាយច្រើនលើសលប់នេះជំរុញឲ្យពលករភាគច្រើនបានទៅពឹងមេខ្ចាល់ឬក្រុមហ៊ុនឯកជនដើម្បីរត់ឯកសារឲ្យពលករម្នាក់ទៀតមានស្រុកកំណើតនៅខេត្តសៀមរាបដែលលិខិតការងារនិងផុតកំណត់នៅខែក្រោយគឺលោកស្រីរំសម្បត្តិលើកឡើងថាកាលពីអំឡុងមានការរាតត្បាតជំងឺ COVID-19 រដ្ឋាភិបាលថៃពុំតម្រូវឲ្យពលករខ្មែរត្រឡប់ទៅស្រុកខ្មែរវិញដើម្បីបន្តលិខិតការងារឬ MOU នោះទេពីព្រោះអាចធ្វើនៅប្រទេសថៃបានដោយគ្រាន់តែចំណាយថវិកាម្នាក់ 15,000 បាតឬជាង700ដុល្លារតែប៉ុណ្ណោះក៏ប៉ុន្តែលើកនេះអាញាធរតម្រូវឲ្យត្រឡប់ទៅស្រុកខ្មែរវិញចាដែលពួកគាត់ត្រូវតែត្រៀមចំណាយច្រើនជាងមុនលោកស្រីទទួលរដ្ឋាភិបាលនិងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃជួយពិនិត្យករណីទាំងនេះធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលឲ្យពលករអាចចំណាយថវិកាបានតិចជាងនេះលោកស្រីបន្តថាជារៀងរាល់ឆ្នាំពុំសូវមានការងារធ្វើទៀងទាត់ហើយលុយកាក់តិចតួចក៏ត្រៀមទុកតែសម្រាប់ចំណាយលើការបន្តទិដ្ឋាការការងារប្រចាំខែដូច្នេះហើយធ្វើឲ្យលោកស្រីរួមនឹងពលករខ្មែរជាច្រើនទៀតចាយវាយលុយកាក់ដោយត្បិតត្បៀតអត់ទេដែរគឺប្រាក់ខ្ញុំចុះទៅថតមកពី16នេះវីសាទាំង MOU តែនេះគឺទៅដល់យើងចុះទៅថតនៅប៉ោយប៉ែតទេអេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃនិងអ្នកនាំពាក្យក្រសួងការងារនិងមណ្ឌលបណ្ដាលវិជ្ជាជីវៈលោកកតាអនដើម្បីឆ្លើយតបជំវិញរឿងនេះបានទេនៅថ្ងៃទី3ខែតុលាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួល
ប្រធានផ្នែកប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងទេសន្ធប្រវេសនៃអង្គការសង្ត្រាល់លោកឌីថេហូយ៉ាសង្កេតឃើញថាករណីមេខ្ចលឬក្រុមហ៊ុនឯកជនតម្រូវឲ្យពលករបង់លុយជាង 20,000 បាតឬជិត 1,000 ដុល្លារដើម្បីរត់ឯកសារបន្តលិខិតធ្វើការងារនេះគឺជាទង្វើខុសច្បាប់និងជាការកេងប្រវ័ញ្ចផលប្រយោជន៍ពីពលករព្រោះថាពលករភាគច្រើនគាត់ពុំសូវបានយល់ពីច្បាប់លោកបន្តថាករណីនេះបានកើតឡើងជាយូរមកហើយហើយបានក្លាយទៅជារឿងធម្មតាសម្រាប់ពលករចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃព្រោះថាករណីនេះរដ្ឋាភិបាលហាក់ពុំអើពើតាមដានក្រុមហ៊ុននាំពលករទៅធ្វើការនៅក្រៅប្រទេសឲ្យបានត្រឹមត្រូវនោះឡើយដែលធ្វើឲ្យពួកគេអាចរំលោភបំពានសិទ្ធិពលករតាមអំពើចិត្តជាពិសេសបញ្ហាលុយកាក់ការចំណាយផ្សេងផ្សេងដែលជាបន្ទុកហើយជំរុញឲ្យពលករធ្លាក់ក្នុងចំណោមនោះគេអត់ចង់ឃើញទេឧទាហរណ៍ដែលធ្វើការនៅប្រទេសដែរតែនៅប្រទេសហ្នឹងក៏ត្រូវតែទទួលទៅការចំណាយហើយលើកលែងតែចំណាយពាក់ព័ន្ធនឹងឯកសារតខ្លួនទេដូចបើមិនចឹងទេការធ្វើចំណាក់ទឹកមិនត្រឹមតែមិនបានប្រាក់ចំណូលបានចំពីភាពបងតាមប្រាក់ខ្វៃចំណាយទេគាត់ទៅបន្ថែមបំណុលទៅលើនឹងទៀតអាហ្នឹងជារឿងមួយដែលរដ្ឋាភិបាលត្រូវគិតទៅតាមហ្នឹងអនុវត្តឲ្យបានមានទឹកចិត្តកាលពីខែកញ្ញាឆ្នាំ2023រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានជំរុញឲ្យមន្ត្រីពាក់ព័ន្ធជួយសម្រួលការធ្វើលិខិតឆ្លងដែននិងកិច្ចការរដ្ឋបាលមួយចំនួនជូនពលរដ្ឋឲ្យមានភាពងាយស្រួលនិងចំណាយតិចប៉ុន្តែពលករនៅតែត្អូញត្អែថាលិខិតឆ្លងដែននៅតែមានតម្លៃខ្ពស់និងមាននីតិវិធីស្មុគស្មាញដដែលដែលជាឱកាសឲ្យមន្ត្រីពុករលួយខុបខិតគ្នាជាមួយនឹងក្រុមហ៊ុនឯកជនមួយចំនួនកេងចំណេញពីពលរដ្ឋនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទដំណើរគ្នានឹងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube និងតាមបណ្ដាញសង្គមផ្សេងៗទៀតដូចជាប្រព័ន្ធ Telegram ជាដើមនោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស AW 12.14 MHz ស្មើនឹងកម្ពស់ 25 ម៉ែត្រនិងប៉ុស AW 13.71 MHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស AW 9.33 MHz ស្មើនឹងកម្ពស់ 32 ម៉ែត្រប៉ុស AW 11.88 MHz ស្មើនឹងកម្ពស់ 25 ម៉ែត្រនិងប៉ុស AW 12.15 MHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះយើងផ្ដោតទៅលើការចេញប្រតិកម្មប្រងព្រឹត្តរបស់សហគមន៍ជាតិអន្តរជាតិជុំវិញការចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាសហគមន៍ជាតិនិងអន្តរជាតិបន្តថ្កោលទោសរដ្ឋាភិបាលករណីចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាដោយចោទប្រកាន់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពួកគេចាត់ទុករឿងនេះថាជាការបង្ក្រាបទៅលើអ្នកសារព័ត៌មានឯករាជ្យនិងគម្រាមកំហែងអ្នកសារព័ត៌មានដទៃទៀតបាទទោះជាយ៉ាងណាក្តីក្រសួងព័ត៌មានថាការចាប់ខ្លួនលោកមិចតារាមិនធ្វើឲ្យប៉ះពាល់ទៅលើសេរីភាពសារព័ត៌មាននោះទេក៏ប៉ុន្តែជាការអនុវត្តច្បាប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះជូនលោកនាងដូចតទៅក្រៅពីថ្កោលទោសរដ្ឋាភិបាលកម្ពុជាទាំងសហគមន៍ជាតិនិងអន្តរជាតិទាមទារឲ្យអាជ្ញាធរដោះលែងអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាលើកឡើងនៅថ្ងៃទី2ខែតុលាថាអូស្ត្រាលីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការចាប់ខ្លួនអ្នកកសែតលោកមិចតារាខណៈដែលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមានសារៈសំខាន់ចំពោះអភិបាលកិច្ចល្អគណនេយ្យភាពដែលជាមូលដ្ឋានគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពមិនខុសគ្នានេះដែរអង្គការលើកលែងទោសអន្តរជាតិ Amnesty International ថាការចោទប្រកាន់លោកតារាពីបទប្រមទ័នរំលេចឲ្យឃើញយ៉ាងច្បាស់ថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតកំពុងគាបសង្កត់សេរីភាពសារព័ត៌មាននាយករងផ្នែកស្រាវជ្រាវប្រចាំតំបន់នៃអង្គការលើកលែងទោសអន្តរជាតិអ្នកនាងខេតឈូស៊ីលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី2ខែតុលាថាការចាប់ខ្លួននិងឃុំខ្លួនលោកមិចតារាជាសកម្មភាពថ្មីចុងក្រោយរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្នុងការលុបបំបាត់សេរីភាពសារព័ត៌មាននៅកម្ពុជាអ្នកនាងបន្តថាការចោទប្រកាន់ពីបទញុះញង់បែបមិនត្រឹមត្រូវគឺជាយុទ្ធសាស្ត្ររដ្ឋាភិបាលតែងប្រើជាទូទៅដើម្បីបំបិតមាត់និងធ្វើទុកបុកម្នេញអ្នករីគុណរដ្ឋាភិបាលដោយដាក់ទោសធ្ងន់ធ្ងរឲ្យពួកគេជាប់ពន្ធនាគារអ្នកនាងថាអ្វីដែលលោកតារាបានបង្ហោះនៅលើបណ្ដាញសង្គមដែលអាជ្ញាធរចោទថាជាបទល្មើសនោះគ្រាន់តែជាការបញ្ចេញមតិមិនមែនជាទោសកំហុសនោះទេ
អ្នកនាងថាអាញាធរមិនគួរយកការឃុំខ្លួនដាក់ពន្ធនាគារមកធ្វើទរណកម្មដាក់ពីនៃអ្នកសារព័ត៌មានឡើយជាមួយគ្នានេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR វិញមើលឃើញថារដ្ឋាភិបាលកម្ពុជាបន្តដើរខុសគន្លងប្រជាធិបតេយ្យនៅពេលដែលសារព័ត៌មានឯករាជ្យមានតួនាទីជាសសរទ្រូងប្រជាធិបតេយ្យហើយអ្នកសារព័ត៌មានមានតួនាទីផ្សព្វផ្សាយការពិតនិងចំណុចខ្វះខាតរបស់រដ្ឋាភិបាលដោយលោកមេដារាបែរជាត្រូវចោទប្រកាន់និងចាប់ឃុំខ្លួនពីបទញុះញង់ទៅវិញសមាជិកក្រុមប្រឹក្សាភិបាល APHR និងជាតំណាងរាស្ត្រហ្វីលីពីនអ្នកស្រី Alan Prosas ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ចេញកាលពីយប់ថ្ងៃទី1ខែតុលាថាAPHR រំលឹករដ្ឋាភិបាលកម្ពុជាថាត្រូវគោរពបទដ្ឋានច្បាប់អន្តរជាតិដែលរដ្ឋាភិបាលបានផ្ដល់សេចក្តីបាននិងធានាសេរីភាពបញ្ចេញមតិនិងសេរីភាពសារព័ត៌មាន APHR បញ្ជាក់ថាសេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិមានចែងយ៉ាងច្បាស់នៅក្នុងមាត្រា9នៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយការទាមទារនេះធ្វើឡើងបន្ទាប់ពីសាលាដំបូងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែតុលាចាប់ប្រកាសលោកមេដារាពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌចំពោះការបង្ខំរូបភាពនៅលើបណ្ដាញសង្គមរបស់លោកសាលាដំបូងរាជធានីភ្នំពេញចោទថាលោកមេដារាបានបង្ខំសារជាច្រើនដែលមានលក្ខណៈញុះញង់និងយករូបភាពកាត់តរមណីយដ្ឋានបាភ្នំត្រូវបានវាយកំទេចចោលបំភ្លៃការពិតប្រឌិតព័ត៌មានមិនពិតផ្សេងទៀតនៅលើបណ្ដាញសង្គមកាលពីអំឡុងខែកញ្ញាសាលាដំបងចាត់ទុកការបង្ខំទាំងនេះធ្វើឡើងនៅក្នុងចេតនាទុច្ចរិតបញ្ឆេះកំហឹងឲ្យពលរដ្ឋមានការភាន់ច្រឡំមកលើរដ្ឋាភិបាលកម្ពុជាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាការចោទប្រកាន់លោកមេដារាពីបទញុះញង់ដែលអាចនាំឲ្យលោកជាប់ពន្ធនាគាររហូតដល់2ឆ្នាំបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលព្យាយាមបំបិទសម្លេងអ្នកសារព័ត៌មានដ៏លេចធ្លោម្នាក់នេះដែលជាអ្នកសារព័ត៌មានសកម្មក្នុងការស្រាវជ្រាវនិងតែងតែអំពាវនាវឲ្យអាជ្ញាធរទទួលខុសត្រូវក្នុងករណីរំលោភសិទ្ធិមនុស្សជាច្រើនរឿងនេះមិនគួរឈានទៅដល់មានការចាប់ខ្លួនគាត់នោះទេស្វាហើយការចាប់ខ្លួនគាត់នោះគ្មានផលសម្លេងទេហើយបើសិនជាយើងយកល្អគួរតែឲ្យគាត់មានការបកស្រាយឬក៏គាត់មានការពន្យល់ក៏ដូចជាគាត់មានការបកស្រាយឡើងវិញហេតុអ្វីបានគាត់ធ្វើការសារអីចឹងទៅអានេះគឺជារឿងមួយល្អវិញស្របគ្នានេះអង្គការសង្គមស៊ីវិលនៅក្នុងស្រុកនិងនៅក្រៅស្រុកចំនួន46អង្គភាពដែលក្នុងនោះរួមមានសមាគមសិទ្ធិមនុស្សអាត់ហុកក្លឹបអ្នកកសែតព័ត៌មានបរទេសនៅកម្ពុជានិងអង្គការសម្ព័ន្ធភាពសិទ្ធិមនុស្សអន្តរជាតិហៅកាតាហ្វីតក៏បានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីល្ងាចថ្ងៃទី1ខែតុលាដោយទាមទាររដ្ឋាភិបាលដោះលែងអ្នករាយការណ៍ព័ត៌មានលោកមេដារាសេចក្តីថ្លែងការណ៍បញ្ជាក់ថាលោកមេដារាជាអ្នកសារព័ត៌មានឈានមុខមួយរូបបានសរសេរអត្ថបទព័ត៌មានជាច្រើននៅក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះដែលពុំមានអ្នកសារព័ត៌មានផ្សេងណាអាចធ្វើបានដូចជាតាក់ទងនឹងអំពើពុករលួយការបំផ្លាញបរិស្ថានការជួញដូរមនុស្សនៅទូទាំងប្រទេសហើយក៏តែងតែជំរុញឲ្យអាជ្ញាធរទទួលខុសត្រូវនិងផ្ដល់យុត្តិធម៌ផ្ទុយពីនេះក្រសួងព័ត៌មានបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី2ខែតុលាថាអង្គហេតុដែលបានចោទប្រកាន់លោកមេដារានេះមិនពាក់ព័ន្ធនឹងវិជ្ជាជីវៈសារព័ត៌មានទេដូច្នេះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធមួយចំនួនកុំព្យាយាមភ្ជាប់រឿងនេះទៅនឹងការអនុវត្តវិជ្ជាជីវៈសារព័ត៌មាននិងវាយតម្លៃដែលខុសឆ្គងនិងគ្មានមូលដ្ឋាននៅលើវិស័យសារព័ត៌មាននៅកម្ពុជានិងមិនគួរមានជំងឺទូឯកនិងតាំងខ្លួនជាជើងឯកនៅក្នុងសេរីភាពសារព័ត៌មានជាដើមក្រសួងព័ត៌មានថានឹងបន្តតាមដានសំណុំរឿងនេះហើយក្រសួងលើកទឹកចិត្តដល់លោកមេដារានិងក្រុមមេធាវីឲ្យខិតខំប្រម៉ែប្រមូលភស្តុតាងដើម្បីតតាំងស្របតាមនីតិវិធីនៅចំពោះមុខតុលាការបើទោះជាយ៉ាងណាអង្គការអន្តរជាតិផ្នែកសារព័ត៌មាននិងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាកាលពីថ្ងៃទី1ខែតុលាក៏អំពាវនាវរដ្ឋាភិបាលកម្ពុជាដោះលែងលោកមេដារាឲ្យមានសេរីភាពឡើងវិញស្ថានទូតសហរដ្ឋអាមេរិកថាលោកមេដារាគឺជាសំឡេងនាំមុខប្រឆាំងនឹងការជួញដូរមនុស្សនិងការបោកប្រាស់តាមអ៊ីនធឺណិតហើយលោកគឺជាម្ចាស់ពានរង្វាន់ពីក្រសួងការបរទេសអាមេរិកគឺជាវីរៈបុរសរាយការណ៍ពីការជួញដូរមនុស្សសម្រាប់ឆ្នាំ2023សហរដ្ឋអាមេរិកចង់ឃើញអាជ្ញាធរទទួលយកសម្លេងចម្រុះនិងជំរុញឲ្យមានសារព័ត៌មានសេរីនិងឯករាជ្យតាក់ទងនឹងរឿងនេះប្អូនស្រីរបស់លោកមេដារាកញ្ញាមិចជូឡាយស្នើដល់រដ្ឋាភិបាលឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងបងប្រុសឲ្យមានសេរីភាពឡើងវិញដើម្បីបន្តអាជីពជាអ្នកសារព័ត៌មានជួយដល់សង្គមតទៅទៀតកញ្ញាបន្តថែមថារដ្ឋាភិបាលគួរតែពិចារណាទៅលើស្ថានភាពគ្រួសាររបស់កញ្ញាដែលមានម្ដាយវ័យចាស់ជរាឯបងប្រុសរបស់កញ្ញាលោកមេដារាមានជំងឺប្រចាំកាយជាពិសេសគឺបញ្ហាដេកមិនលក់
ចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាមានការបារម្ភសុខភាពសម្រាប់បងប្រុសខ្ញុំចឹងណាព្រោះដោយសារតែគាត់ពេលខ្លះសុខភាពរបស់គាត់អត់សូវល្អដែរចឹងខ្ញុំសង្ឃឹមថាបងប្រុសរបស់ខ្ញុំគាត់អាចចេញពីពន្ធនាគារឆាប់ឆាប់អីចឹងទៅហើយហ្នឹងហើយព្រោះម៉ាក់ក៏គាត់ចាស់ដែរចឹងណាចេះតែបារម្ភពីបងប្រុសហើយនឹងម៉ាក់ដែរក្រុមកងរាជអាវុធហັດបានចាប់ខ្លួនលោកមេតារាកាលពីថ្ងៃទី30ខែកញ្ញានៅឯស្រុកស្រែអំបិលខេត្តកោះកុងអ្នកជំនាញមួយចំនួនមើលឃើញថាការចាប់ខ្លួនលោកតារាគឺមានហេតុផលនយោបាយនិងជាការសងសឹកពីឥសរជនគណៈបកកណ្ដាលអំណាចដែលពាក់ព័ន្ធនឹងឧស្សាហកម្មឆបោកដោយសារតែសេចក្តីរាយការណ៍របស់លោកមេតារាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងការយល់ដឹងជាសកលអំពីឧស្សាហកម្មឆបោកដ៏ធំនៅកម្ពុជាក្នុងនោះក៏មានសេចក្តីរាយការណ៍ទាក់ទងនឹងមុខជំនួញរបស់លោកអ្នកអង្ញាលីយ៉ុងផាត់នៅមុនពេលរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មលើលោកដោយចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សទាក់ទងនឹងឧស្សាហកម្មបោកប្រាស់តាមអ៊ីនធឺណិតលោកមេដារ៉ាមានអាយុ36ឆ្នាំលោកបានសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកសារព័ត៌មាននៅ Department ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ក្នុងរយៈពេលជាង10ឆ្នាំមកនេះលោកបានធ្វើការជាអ្នករាយការណ៍ព័ត៌មានឲ្យសារព័ត៌មានឯករាជ្យមួយចំនួននិងធ្វើជាអ្នកសារព័ត៌មានឯករាជ្យរហូតដល់ពេលដែលលោកត្រូវអាជ្ញាធរចាប់ខ្លួនពេលនេះអាជ្ញាធរឃុំខ្លួនលោកមេដារ៉ាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកណ្ដាលនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីរដ្ឋាភិបាលនៃក្រមគ្រួសារត្រកូលហ៊ុននៅតែបន្តធ្វើទុកបុកម្នេញដល់អ្នកដែលហ៊ានរិះគន់និងបញ្ចេញមតិឥតស័ក្តិសមជនរងគ្រោះនៃរដ្ឋអំណាចត្រកូលហ៊ុនចុងក្រោយបំផុតមកទល់នឹងពេលនេះគឺជាអ្នកកាសែតឯករាជ្យម្នាក់ឈ្មោះមិចតារាទាំងអ្នកជំនាញផ្នែកវិស័យសារព័ត៌មាននិងអ្នកច្បាប់វាយតម្លៃស្របគ្នាថាការចាប់ខ្លួនលោកមិចតារានេះគឺជាការសងសឹកនិងជាការចាប់បបិទមាត់មិនមែនជាការអនុវត្តច្បាប់នោះឡើយបាទនេះគឺជាប្រធានបទដែលនឹងលើកយកមកពិភាក្សាក្នុងនីតិវិទ្យាអ្នកស្ដាប់របស់វិទ្យុអសីសេរីនៅយប់ថ្ងៃសុក្រនេះបាទសូមលោកនាងរងចាំស្ដាប់និងទស្សនាជុំវិញកិច្ចពិភាក្សានេះកុំបេខានបាទកម្មវិធីនេះសម្របសម្រួលដោយលោកជុនច័ន្ទបុត្រលោកនាងអាចបញ្ចេញមតិយោបល់ឬក៏សួរសំណួរដោយដាក់លេខទូរស័ព្ទរបស់អស់លោកនាងនៅក្នុងប្រអប់ខ្ទង់ comment នៃការផ្សាយផ្ទាល់របស់វិទ្យុអសីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកលើបណ្ដាញសង្គម Facebook YouTube និងប្រព័ន្ធ Telegram នោះក្រុមការងាររបស់យើងនឹងតាក់ទងហៅត្រឡប់ទៅលោកអ្នកវិញបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីសហរដ្ឋអាមេរិកបានសម្រេចចិត្តដ៏គួរឲ្យភ្ញាក់ផ្អើលនៅពេលថ្មីៗនេះគឺការដាក់ទណ្ឌកម្មទៅលើអ្នកជំនួញដ៏មានឥទ្ធិពលនិងសម្បូររឿងអាស្រូវរំលោភសិទ្ធិមនុស្សប្រចាំស្រុកខ្មែរគឺលោកលីយ៉ុងផាត់តើលោកលីយ៉ុងផាត់មានប្រវត្តិយ៉ាងណាហើយបានធ្វើអ្វីខ្លះទើបបានជារងទណ្ឌកម្មបែបនេះបាទលោកដានីនបានស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកយ៉ងចន្ទរាអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋអាស្រ័យផលនៅដីតំបន់2នៅក្នុងស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យដែលត្រូវអាជ្ញាធរប្រមូលក្បាលដីយកមកចាប់ឆ្នោតចែកគ្នាសារជាថ្មីនោះកំពុងប្រទូសរាយគ្នានិងធ្វើបេះការមិនព្រមដោះដូរក្បាលដីតាមយន្តការដោះស្រាយរបស់អាជ្ញាធរឡើយបាទពួកគាត់មួយចំនួនបដូរផ្ដាច់ថានឹងមិនប្រគល់ដីឲ្យតែអ្នកចាប់ឆ្នោតប៉ះចំដីរបស់ពួកគាត់នោះទេគណៈពលរដ្ឋមួយចំនួនទៀតបានបង្ខំចិត្តប្រគល់ដីទៅឲ្យម្ចាស់ថ្មីទាំងខ្លួនឯងមិនទាន់ដឹងពីទីតាំងក្បាលដីថ្មីនៅឡើយទេបាទយើងប្រគល់ដីនេះជូនដល់លោកហុំចំរើនរាយការណ៍អំពីរឿងនេះជូនលោកដានៀងពីរដ្ឋធានីវ៉ាស៊ីនតោនការចាប់ឆ្នោតដោះដូរក្បាលដីដើម្បីកំណត់បង្គោលព្រំប្រទល់តំបន់2ដែលជាតំបន់ទំនប់បឹងទន្លេសាបរបស់អាជ្ញាធរខេត្តបន្ទាយមានជ័យបានបញ្ចប់រួចរាល់ហើយពលរដ្ឋនៅភូមិកំបៅឃុំភ្នំលៀបលោកស្រីច័ន្ទហេងលីលើកឡើងថាអាជ្ញាធរបានវាស់វែងដីបង្កបង្ខំផលរួមទាំងដីលំនៅឋានរបស់លោកស្រីយកមកដាក់ចាប់ឆ្នោតដោយមិនបានទុកសំបីតែបាត់ផ្ទះនោះឡើយលោកស្រីប្រាប់ថាក្រោយការចាប់ឆ្នោតដីស្រែនិងដីបាត់ផ្ទះរបស់លោកស្រីសរុបចំនួន5ហិកតាត្រូវពលរដ្ឋដទៃចាប់ឆ្នោតបានខណៈដីដែលលោកស្រីចាប់ឆ្នោតបានគឺជាដីព្រៃចំនួន2ហិកតានៅតំបន់ដាច់ស្រយាលដោះដូរអញ្ចឹងខ្ញុំរីចិនរើល្បីកើតដោះដូរទៅបានដោយថាដីខ្ញុំ5ហិកតាឲ្យខ្ញុំ6ហិកតានោះបានថារីចិនរើមកដល់ប្រដី5ហិកតាឲ្យខ្ញុំ2ហិកតារីចិនរើទៅបីរួចដី10នៅនោះដីណានៅដីនោះដីខ្ញុំ5ហិកតាឲ្យខ្ញុំ3ហិកតានោះអូយណាដីគេដីនោះអូនណាដប់មិនឲ្យឆ្កាចឹងបើគាត់ធ្វើឲ្យខ្ញុំដីព្រៃ
Đèn Rất tha bị bà Campuchia bạn bàn chạy đây bằng tuần lê sạp chỉ bay đầm bọn Rùa miền đầm bọn bấy chỉ đây đây là mình ai chả sài phòl Nhưng mình ai thua chìa mà chắc cả một sật bán Đầm bọn bí chỉ đây đây là ai chả sài phòl bán Vẫn tay mình ai thua chìa mà chắc cả một sật Nhưng đầm bọn mũi chỉ đây đây là ai chả sài phòl Nhưng ai thua chìa mà chắc cả một sật bán À nhà thố cao bị khai cả đà Bạn bảo mô đây là sài phòl bì bà chìa bà rốt Chôm nuôn bì rồi mà phay cửa xa Đại miền tùm hôm chiêng mùi phân bà mùi rồi hạch tá Đã bà đông khỉ នឹងឲ្យប្រជាពលរដ្ឋចាប់ឆ្នោតយកក្បាលដីសាជាថ្មីដើម្បីដំណើរការកំណត់ព្រំប្រទល់ដីព្រៃលិចទឹកតំបន់បឹងទន្លេសាបការនោះអាជ្ញាធរបានអះអាងថាក្រោយពីការចាប់ឆ្នោតហើយពលរដ្ឋនៅតែអាចអាស្រ័យផលនៅលើដីទីតាំងចាស់បានដដែលប៉ុន្តែក្រោយការចាប់ឆ្នោតរួចប្រជាពលរដ្ឋបែរជាទទួលបានដីព្រៃនៅលើទីតាំងឆ្ងាយដាច់ស្រយាលដែលមានចម្ងាយចាប់ពី 30 ទៅ 50 គីឡូម៉ែត្រនឹងមានទំហំតូចជាងមុនទៅពួកគាត់បានប្រមូលផ្ដុំគ្នាតវ៉ាជាច្រើនលើក រហូត ពួកគាត់ ខ្លះ លុត ជង្គង់ ត្រហូ យំ ពេញ វាល ស្រែ ខ្លះ កើត ទុក រហូត ធ្លាក់ ខ្លួន ឈឺ ក៏ ប៉ុន្តែ ពលរដ្ឋ មួយ ចំនួន បាន ជំនះ ធ្វើ ស្រែ នៅ លើ ដី ទី តាំង ចាស់ និង ហាម មិន ឲ្យ ពលរដ្ឋ ចាប់ ឆ្នោត បាន ដី ចូល មក កាន់ កាប់ ឡើយ ពលរដ្ឋ នៅ ឃុំ ភ្នំ លៀប លោក ពៅ លី បាន បដូរ ផ្ដាច់ មិន ព្រម ប្រគល់ ដី ឲ្យ អ្នក ចាប់ ឆ្នោត ចំ ដី របស់ លោក មក អាស្រ័យ ផល នោះ ទេ ព្រោះ ដី ស្រែ ទី តាំង ចាស់ របស់ លោក មាន ទំហំ 10 ហិកតា ចំណែក ដី ទី តាំង ថ្មី ដែល អាជ្ញា ធរ វោះ ឲ្យ នៅ ក្នុង 10 ព្រៃ និង មាន ទំហំ 4 ហិកតា ប៉ុណ្ណោះ ការ របាក់ ច្រើន ចង់ និយាយ ថា គាត់ ដោះ ដូរ ទៅ ដី ថ្មី ធ្វើ មិន កើត បើ គាត់ ឲ្យ ជាប់ ក្នុង ទំនប់ មក ចង្ហៀង ជាប់ ទពាង មក ចង្ហៀង បង ឲ្យ ទៅ ធ្វើ មិន កើត សំបី តា ខ្ញុំ ចង់ និយាយ ម៉ាត់ បើ ចង់ ដឹង អាជ្ញា ធរ មក ព្រោះ ខ្លួន ឯង មក ព្រោះ ក្រាល ទពាង កើត អត់ ខ្ញុំ ចង់ សួរ អញ្ចេះ ខ្ញុំ មាន ផល ពី នោះ ហើយ វា ផល របាក់ ឥឡូវ នោះ ឲ្យ ខ្ញុំ ធ្វើ មិន ហើយ បើ គាត់ មក ដោះ ដី ខ្ញុំ បាត់ អស់ ខ្ញុំ ជាពី អង្គការ ខ្ញុំ បាន លុយ ដោះ គេ រឿង ថ្ងៃ នេះ ខ្ញុំ បាន លុយ សង គេ គាត់ ខ្លាំង ជាង ស្លាប់ ខ្ញុំ ទម្រោះ ទៀត នោះ ប្រជាជននោះដាក់ពាក្យគេមកទៀតថាហេតុណាហ៊ានធ្វើគឺតាមច្បាប់ប្រុងរួចចាប់រួចទៀតពលរដ្ឋអះអាងថាកន្លងមកអាជ្ញាធរបានប្រើឧបាយឲ្យពលរដ្ឋផ្តិតមេដៃដោយប្រាប់ថានឹងអនុញ្ញាតឲ្យពួកគាត់ធ្វើស្រែនៅកន្លែងចាស់ក៏ប៉ុន្តែអាជ្ញាធរបានយកស្នាមមេដៃទាំងនោះមកធ្វើការបំភ្លៃថាប្រជាពលរដ្ឋបានយល់ព្រមទទួលក្បាលដីដែលបានចាប់ឆ្នោតហើយថែមទាំងបង្ខំឲ្យពួកគាត់ថតវីដេអូអរគុណអាជ្ញាធរទៀត
ញ្ញាធោបានមកគម្រាមនិងវាស់ដីលោកស្រីយកទៅដាក់ចាប់ឆ្នោតខណៈនៅក្នុងបញ្ជីឈ្មោះចាប់ឆ្នោតមិនមានឈ្មោះលោកស្រីឡើយដែលធ្វើឲ្យលោកស្រីបាត់បង់ដីចំនួន5ហិកតាដោយទទេខ្ញុំថាខ្ញុំនេះអត់អុយវើទេខ្ញុំនេះមានដីពីប្រកាសបែរជាអត់ឈ្មោះហើយដែលនេះដែលមានឈ្មោះចាប់ឆ្នោតយកដីនោះអត់មានដីពីប្រកាសដោយពួកខ្ញុំទេខ្ញុំថាខ្ញុំមិនអុយវើទីរបស់បង្គោលដីពួកខ្ញុំតែខ្ញុំអត់សុខចិត្តទេវើក៏វើទៅចោះព្រោះកើតមានការកម្រាមពួកខ្ញុំតែបើមិនអុយគេវើទេត្រូវតែចាប់ដាក់គុកហើយហូតកញ្ចេដៃហូតកភ្លើងហើយមិនអុយពួកខ្ញុំថាពួកខ្ញុំថាដកទូរស័ព្ទលុបចោលអស់អត់អុយពួកខ្ញុំថាទេរដ្ឋបាលខេត្តបន្ទាយមានជ័យបានចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី19ខែកញ្ញាដោយចោតប្រកាសពរដ្ឋអាស្រ័យផលនៅលើដីតំបន់2និងដីតំបន់3ថាបានកាប់ឆ្ការរុករានដីព្រៃដោយខុសច្បាប់រដ្ឋបាលខេត្តអះអាងទៀតថាអាជ្ញាធរខេត្តបានកាត់ឈើដីតំបន់2ប្រគល់ឲ្យប្រជាពលរដ្ឋនៅស្រុកព្រះនេត្រព្រះចំនួន663គ្រួសារតាមអនុក្រឹត្យលេខ57រួចរាល់ហើយចំណែកពលរដ្ឋដែលតវ៉ាមិនព្រមដោះដូរតាមយន្តការចាប់ឆ្នោតនោះអញ្ញាធោះអាងថាគឺជាក្រុមស្ដាប់តាមការញុះញង់ពីមេខ្លោងដែលប្រឆាំងនឹងរដ្ឋាភិបាលក៏ប៉ុន្តែអ្នកគ្រប់គ្រងប្រចាំការិយាល័យអង្គការលីកាដូខេត្តបន្ទាយមានជ័យលោកអិនកុងចិត្តលើកឡើងថាប្រជាពលរដ្ឋបានអាស្រ័យផលនៅលើដីតំបន់2ក្នុងឃុំភ្នំលៀបនេះតាំងពីជាង30ឆ្នាំមុនមកម្ល៉េះហើយពួកគាត់ពិតជាទទួលរងភាពអយុត្តិធម៌និងបាត់បង់ដីអាស្រ័យផលពីយន្តការចាប់ឆ្នោតរបស់អញ្ញាធោះខេត្តបន្ទាយមានជ័យពិតប្រាកដមែនហើយបើសិនជាអាជ្ញាធរខេត្តលោកមិនដកថយគិតគូររៀបចំឡើងវិញទេគឺគាត់មានតែមានការគំនុំគំគួនទៅលើមន្ត្រីអាជ្ញាធរដែលរៀបចំចាត់ចែងកន្លងមកយើងស្នើសុំឲ្យអាជ្ញាធរខេត្តត្រូវតែរៀបចំកិច្ចប្រគល់យោបល់វេទិកាលុបចោលនៅអ្វីដែលបានរៀបចំចាត់ចែងចាប់ឆ្នោតរួចមកហើយអនុក្រឹត្យលេខ57ចុះថ្ងៃទី6ខែមីនាឆ្នាំ2023ដោយអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញថារដ្ឋាភិបាលបានកាត់ឈើដីចេញពីតំបន់3ទំហំជាង6400ហិកតាដើម្បីធ្វើជាអនុប្រយោគជាដីឯកជនរបស់រដ្ឋដល់ប្រជាពលរដ្ឋចំនួន837គ្រួសារក្នុងស្រុកចំនួន2នៃខេត្តបន្ទាយមានជ័យឲ្យប្រើប្រាស់និងអាស្រ័យផលក្នុងនោះឃុំភ្នំលៀបឃុំប្រាសាទនៃស្រុកប៉ានេតព្រះទទួលបានដីទំហំជាង2200ហិកតាប្រជាពលរដ្ឋអំពាវនាវឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាល
បញ្ជូនមន្ត្រីអធិការកិច្ចឲ្យចុះមកស៊ើបអង្កេតលើមន្ត្រីរដ្ឋបាលខេត្តបន្ទាយមានជ័យនិងមន្ត្រីពាក់ព័ន្ធផ្សេងទៀតព្រោះពួកគាត់អះអាងថាយន្តការបែងចែកដីនៅតំបន់ពីរនេះមានបង្កប់នៅអំពើពុករលួយដោយអាជ្ញាធរបានរក្សាទុកដីស្រឡះទុកសម្រាប់ចែកឲ្យបាក់ពួកខ្លួននិងចែកដីដបព្រៃដាច់ស្រយាលឲ្យប្រជាពលរដ្ឋទៅកាន់កាប់ទៅវិញខ្ញុំបាទហុំចម្រើនវុទ្ធុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីដោយខ្ញុំបាទបានជម្រាបជូនពីខាងដើមមិញអញ្ចឹងថាយើងនឹងមកដឹងអំពីជីវប្រវត្តិមហាសេដ្ឋីកម្ពុជានៅក្នុងប្រទេសខ្មែរគឺលោកលីយ៉ុងផាត់តើលោកលីយ៉ុងផាត់ជានរណាបាទសហរដ្ឋអាមេរិកបានសម្រេចចិត្តដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅពេលថ្មីៗនេះគឺដាក់ទណ្ឌកម្មទៅលើអ្នកចំនួនដ៏មានឥទ្ធិពលនិងសម្បូររឿងអាស្រូវដែលរំលោភសិទ្ធិមនុស្សប្រចាំស្រុកខ្មែរគឺលោកលីយ៉ុងផាត់តើលោកលីយ៉ុងផាត់មានប្រវត្តិយ៉ាងណាហើយបានធ្វើអ្វីខ្លះទើបបានជារងទណ្ឌកម្មបែបនេះបាទយើងប្រកូលនាទីនេះជូនដល់លោកយ៉ងច័ន្ទរារាយការណ៍អំពីប្រវត្តិសង្ខេបរបស់មហាសេដ្ឋីលីយ៉ុងផាត់ជូនលោកនាងពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅលោកលីយ៉ុងផាត់គឺជាមហាសេដ្ឋីមួយរូបដែលមានទាំងទ្រព្យសម្បត្តិនិងអំណាចនយោបាយនៅកម្ពុជាគេឈ្មោះរបស់លោកបានល្បីរន្ទឺពេញស្រុកខ្មែរនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះដោយសារតែការរីចម្រើននៃមុខជំនួញផងព្រមទាំងរឿងអាស្រូវជាប់ចោតរំលោភសិទ្ធិមនុស្សនិងអូក្រិដ្ឋកម្មជាច្រើនផងលោកលីយ៉ុងផាត់មានអាយុ66ឆ្នាំលោកកើតនៅឆ្នាំ1958នៅខេត្តកោះកុងលោកមានឈ្មោះដើមថាផាត់សុផាផានិងមានសញ្ជាតិពីរគឺខ្មែរនិងថៃលោកលីយ៉ុងផាត់មានងារជាលោកអ្នកអង្ញាដែលជាឋានៈខ្ពស់បំផុតនៃឋានានុក្រមអង្ញាខណៈភរិយារបស់លោកមានឈ្មោះគឹមហៀងមានងារជាអ្នកអង្ញាលោកលីយ៉ុងផាត់មានកូនប្រុសស្រីចំនួន5នាក់ហើយពួកគេម្នាក់ៗក៏សុទ្ធតែមានងារជាអង្ញាដែររួមមានអ្នកស្រីលីអផនអ្នកស្រីលីផៃលីនអ្នកស្រីលីយ៉ាវឡាក់លោកលីឆុកឆៃនិងលោកលីភូនរ័ត្នជីវិតនយោបាយរបស់លោកលីយ៉ុងផាត់បានឡើងខ្ពស់ត្រដែតដោយសារតែលោកបានជ្រើសរើសលោកហ៊ុនសែនគឺជាបង្អែកនយោបាយលោកទទួលបានតួនាទីជាន់ខ្ពស់ទាំងនៅក្នុងគណៈបកប្រជាជនកម្ពុជានិងស្ថាប័នជាតិក្រោយពីសម្រេចផែនការដាក់កូនឲ្យកាន់តំណែងជានាយករដ្ឋមន្ត្រីហើយនោះលោកហ៊ុនសែនក៏បានលើកលោកលីយ៉ុងផាត់ឲ្យក្លាយទៅជាសមាជិកគណៈអចិន្ត្រៃយ៍និងជាប្រធានគណៈកម្មាធិការហិរញ្ញវត្ថុឬជាអ្នកកាន់ហិបលុយឲ្យគណៈបកប្រជាជនកម្ពុជានៅចុងឆ្នាំ2023តួនាទីនេះបានធ្វើឲ្យលោកលីយ៉ុងផាត់ក្លាយទៅជាមនុស្សម្នាក់នៅក្នុងចំណោមក្បាលម៉ាស៊ីនដឹកនាំនៃគណៈបកប្រជាជនកម្ពុជាជាមួយគ្នានេះលោកគឺជាសមាជិកប្រតិភិយានិងជាប្រធានសមាគមអង្គការកម្ពុជាដែលជាអ្នកគៀកូលុយពីក្រុមអង្គការទូទាំងស្រុកខ្មែរតាក់ទងទៅនឹងវិស័យជំនួញវិញលោកលីយ៉ុងផាត់ត្រូវបានគេដាក់រហស្សនាមឲ្យថាជាស្ដេចត្រាញ់ខេត្តកោះកុងដោយសារតែឥទ្ធិពលនិងមុខជំនួញជាច្រើនរបស់លោកនៅក្នុងខេត្តជាប់ព្រំដែនថៃមួយនេះលោកក៏ដកក្តាប់មុខជំនួញនៅក្នុងវិស័យជាច្រើនមានជាអាចវិស័យហេដ្ឋារចនាសម្ព័ន្ធនិងធម្មពលរួមមានវិរិយអគិសនីព្រមទាំងការផ្គត់ផ្គង់អគិសនីនិងទឹកស្អាតវិស័យទេសចរនិងបដិសណ្ឋារកិច្ចមានដូចជាសណ្ឋាគារកន្លែងកំសាន្តសួនទឹកសួនសត្វទីលានវាយកូនហ្គោលកាស៊ីណូនិងហាងលក់ទំនិញខាងផ្នែកកសិកម្មនិងឧស្សាហកម្មវិញលោកមានក្រុមហ៊ុនចំការកៅស៊ូចំការអំពៅនិងរោងចក្រផលិតស្ករសខណៈផ្នែកសេវាកម្មវិញលោកមានក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសនិងកំពង់ផែទឹកជ្រៅហើយផ្នែកសារព័ត៌មានលោកមានស្ថានីយ៍ទូរទស្សន៍យ៉ាងណាក៏ដោយចុះចំនួនចាក់ស្រេះពហុវិស័យរបស់លោកលីយ៉ុងផាត់នេះក៏បាននាំមកនៅវិនិសកម្មនិងក្តីអន្តរាយដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាច្រើនដែរជាឧទាហរណ៍ករណីច្បាមយកដីនិងបណ្ដេញប្រជាពលរដ្ឋចេញទាំងបង្ខំនៅខេត្តកំពង់ស្ពឺជាដើមខណៈមុខចំនួនខ្លះរបស់លោកមានជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវឧក្រិដ្ឋកម្មផ្សេងទៀតមានជាអាចពលកម្មកុមារពាក់ព័ន្ធទៅនឹងឧស្សាហកម្មស្ករអំពៅការជួញដូរមនុស្សការបំខ្សាច់ខុសច្បាប់ការកាប់បំផ្លាញព្រៃឈើនិងបរិស្ថានការរត់ពន្ធថ្នាំជក់អំពើលៀងលួយក៏ខ្វក់ការបើកបនលបាយអនឡាញខុសច្បាប់និងអំពើឆោបោកតាមអនឡាញជាដើមស្ថាបនិកចលនាមេដាធម្មជាតិលោក Alexandro Gonzalez Davidson ដែលធ្លាប់បានសិក្សានិងស៊ើបអង្កេតអំពីការបំផ្លិចបំផ្លាញធនធានធម្មជាតិនៅកម្ពុជាមានប្រសាសន៍ថាក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់មានកេរ្តិ៍ឈ្មោះអាក្រក់ខាងរំលោភសិទ្ធិមនុស្សបំផ្លាញធនធានធម្មជាតិនិងប្រព្រឹត្តអំពើពុករលួយជាច្រើនឆ្នាំមកហើយជាពិសេសអាជីវកម្មខ្សាច់បែបអនាធិបតេយ្យនៅក្នុងខេត្តកោះកុងហើយចុងក្រោយនេះគឺករណីកាប់បំផ្លាញព្រៃឈើ LYP ក្រុមហ្នឹងក៏ខោឈ្មោះហើយគឺឈ្មោះឡើងកខកហ្មងសម័យតាមុនឡើងបច្ចុប្បន្នហ្នឹងខ្ញុំមើលគេហទំព័ររបស់ LYP ក្រុមហ្នឹងគឺអត់មានការទំព័រទៀតទេគេថាគេហទំព័រគឺអត់ដំណើរការហ្មងឧទាហរណ៍មួយទៀតចុងក្រោយព័ត៌មានដែលខ្ញុំទទួលបានថ្មីថ្មីនេះគឺក្រុមហ៊ុន LYP ក្រុមហ្នឹងកំពុងតែពាក់ព័ន្ធពេញទំហឹងទៅលើការកាប់ឈើត្រង់ទ្រាយធំនៅជួរភ្នំកវាញក្រោមលេសថាទំនប់វារីកេសនីស្ទឹងមេតឹកបាទស្ទឹងមេតឹកនៅខេត្តពោធិ៍សាត់កែកកុកនោះករណីឧក្រិដ្ឋកម្មព្រៃឈើចុងក្រោយពាក់ព័ន្ធទៅនឹងក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់នេះក៏ត្រូវបានរកឃើញដោយក្រសួងបរិស្ថានដែរ
ក្រុមហ៊ុនស្ទឹងមេទឹក Hydro Power របស់លោកលីយ៉ុងផាត់ដែលកំពុងសម្អាតបាតអាងនៃទំនប់វារីអគ្គិសនីស្ទឹងមេទឹកស្ថិតនៅក្នុងខេត្តកោះកុងនិងខេត្តពោធិ៍សាត់បានកាប់ឈើនិងប្រមូលឈើខុសច្បាប់នៅក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះក្រសួងបរិស្ថានបានសម្រេចផ្អាកសកម្មភាពរបស់ក្រុមហ៊ុនជាបណ្ដោះអាសន្នរហូតដល់ក្រុមហ៊ុនមានយន្តការគ្រប់គ្រងនិងធានាមិនឲ្យមានសកម្មភាពល្មើសច្បាប់កើតឡើងជាថ្មីទៀតមកដល់ពេលនេះលោកលីយ៉ុងផាត់មិនធ្លាប់ត្រូវបានរដ្ឋាភិបាលឬសភាក៏ហៅទៅសួរនាំអំពីរឿងអាស្រូវពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មនានាដែលមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនទាំងឡាយរបស់លោកនោះឡើយផ្ទុយទៅវិញលោកហ៊ុនសែនថែមទាំងកាត់ដីរដ្ឋចំនួន71000ហិកតានៅខេត្តប្រសិទ្ធិហនុនិងខេត្តកំពង់ស្ពឺប្រគល់ជាកម្មសិទ្ធិឯកជនឲ្យទៅលោកលីយ៉ុងផាត់និងក្រុមគ្រួសាររបស់លោកថែមទៀតផងកាលពីអំឡុងឆ្នាំ2020និង2021នេះមិនទាន់រាប់បញ្ចូលដីសម្បត្តិសេដ្ឋកិច្ចចំនួនរាប់ម៉ឺនហិកតានិងគម្រោងវិនិយោគជាច្រើនផ្សេងទៀតដែលរដ្ឋាភិបាលនៃក្រុមគ្រួសារត្រកូលហ៊ុនបានផ្ដល់ឲ្យទៅក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់នោះនៅឡើយទេយ៉ាងណាក៏ដោយចុះយីអូនរបស់លោកលីយ៉ុងផាត់មិនមែនចេះតែឡើងរហូតនោះទេមហាសេដ្ឋីសញ្ជាតិខ្មែរថៃរូបនេះត្រូវបានសហរដ្ឋអាមេរិកកាច់បំបាក់ថ្មងតាមរយៈសេចក្តីប្រកាសដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងហាមប្រាមមិនឲ្យធ្វើប្រតិបត្តិការហិរញ្ញវត្ថុជាអន្តរជាតិកាលពីថ្ងៃទី12ខែកញ្ញាថ្មីៗនេះក្រសួងរដ្ឋាភិបាលអាមេរិកបានដាក់ទណ្ឌកម្មនេះទៅលើលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្ម5របស់លោករួមមានសម្ព័ន្ធក្រុមហ៊ុន LYP Group រមណីយដ្ឋានអូស្មាច់សន្តាគារ Garden City រមណីយដ្ឋានកោះកុងនិងសន្តាគារភ្នំពេញវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកលីយ៉ុងផាត់ដើម្បីសុំការឆ្លើយតបរឿងនេះបានទេក៏ប៉ុន្តែសមាគមអង្គការកម្ពុជាដែលមានរូបលោកជាប្រធាននោះបានចេញសេចក្តីប្រកាសព័ត៌មានដោយចាត់ទុកទណ្ឌកម្មនេះថាជាអំពើអយុត្តិធម៌និងទទូចដល់ក្រសួងរដ្ឋាភិបាលអាមេរិកឲ្យលុបចោលទណ្ឌកម្មមួយនេះដូចគ្នានេះដែរក្រសួងការបរទេសកម្ពុជានិងគណៈបកប្រជាជនកម្ពុជាក៏បានស្រែកព្រមគ្នាថាទណ្ឌកម្មនេះជារឿងអយុត្តិធម៌រំលោភអធិបតេយ្យនិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាក៏ប៉ុន្តែសម្រាប់សហរដ្ឋអាមេរិកវិញក្រសួងរដ្ឋាភិបាលអាមេរិកបានផ្ដល់អំណះអំណាងថាការដាក់ទណ្ឌកម្មនេះគឺដោយសារតែលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកមានជាប់ពាក់ព័ន្ធទៅនឹងអំពើជួញដូរមនុស្សនិងពលកម្មដោយបង្ខំនៅក្នុងចំនួនឆបោកតាមប្រព័ន្ធអនឡាញនិងរូបិយប័ណ្ណគ្រីបតូជុំវិញរឿងនេះអ្នកការពារបរិស្ថានលោកអាលិចថ្លែងថាលោកស្វាគមន៍ចំពោះទណ្ឌកម្មនេះពីព្រោះលោកថាវាសមទៅនឹងទង្វើរំលោភបំពានទាំងឡាយដែលលោកលីយ៉ុងផាត់និងក្រុមហ៊ុនទាំងឡាយរបស់គាត់បានប្រព្រឹត្តលីយ៉ុងផាត់គាត់មិនងងទេគាត់ដឹងហើយថាអាចនឹងមានគេដាក់ទណ្ឌកម្មដូច្នេះហើយគឺមិនមែនគាត់ស្អែកតែជាអ្នកក្រសំទានតាមផ្លូវណាគាត់មានល្បិចកលច្រើនដើម្បីលាក់លុយប៉ុន្តែយ៉ាងហើយណាគេតតទៅមុខទៀតគាត់រួភ័យភ័យទេរួភ័យខ្លាចអាហ្នឹងគឺសមមុខមកចំណែកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីវិញលោកមានប្រសាសន៍ថាទណ្ឌកម្មនេះគឺជាការវេចមុខជនឧក្រិដ្ឋដែលបានបំផ្លាញផលប្រយោជន៍ជាតិហើយលោកជឿជាក់ថាទណ្ឌកម្មមួយនេះនឹងមានប្រសិទ្ធភាពសហរដ្ឋអាមេរិកទ្វីបអឺរ៉ុបជប៉ុននឹងគឺគេសហការគ្នាដើម្បីធ្វើឲ្យប្រព័ន្ធធនាគារអន្តរជាតិនឹងវាដើរបានល្អត្រឹមត្រូវមានច្បាប់ជាធរមានអញ្ចឹងគេនឹងប៉ាថាបើលុយលីយ៉ុងផាត់គ្រួសារលីយ៉ុងផាត់ក្រុមហ៊ុនលីយ៉ុងផាត់ចង់ផ្ទេរពីប្រទេសមួយទៅប្រទេសមួយពីកន្លែងមួយទៅកន្លែងមួយអត់បានទេគឺគេបង្កក់ហើយគេអាចរត់អស់តែម្ដងអញ្ចឹងធ្វើឲ្យអកិច្ចការរបស់លីយ៉ុងផាត់ប៉ពួកក្រុមនឹងក្រុមហ៊ុនលីយ៉ុងផាត់ទាំងអស់នឹងវានឹងស្ទះលីយ៉ុងផាត់ស្ទើរតែអស់ខ្យល់ដកហើយនិយាយទៅនោះលោកសំរងស៊ីសង្កត់ធ្ងន់ថាដោយសារតែលោកលីយ៉ុងផាត់គឺជាអ្នកជួយទ្រទ្រង់លុយកាក់ដល់ក្រុមគ្រួសារលោកហ៊ុនសែននិងគណៈបកកណ្ដាលអំណាចដូច្នេះលោកជឿជាក់ថាទណ្ឌកម្មនេះក៏នឹងជះឥទ្ធិពលទៅលើរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាផងដែររបបហ៊ុនសែនប៉ពួកហ៊ុនសែនដែលរស់ដោយសារការចិញ្ចឹមមួយផ្នែកធំពីលីយ៉ុងផាត់ហ្នឹងក៏ពួកហ្នឹងក៏បាត់បង់ប្រាក់ចំណូលតាមហ្នឹងហើយបើបាត់បង់ប្រាក់ចំណូលតាមហ្នឹងនឹងទទួលនៅភាពទុនខ្សោយទុនខ្សោយជាងមុនហើយបើឈានទៅដល់រឹបអូសទ្រព្យសម្បត្តិចាត់វិធានការដូចគ្នាបង្កក់ធ្វើឲ្យលុយពួកហ្នឹងស្ទះណាចំពោះអ្នកនៅជុំវិញហ៊ុនសែនមួយចំនួនច្រើនជាងហ្នឹងទៀតអាហ្នឹងរបបហ៊ុនសែនក៏កាន់តែខ្សោយជាងហ្នឹងទៅទៀតអ្នកសង្កេតការណ៍មួយចំនួនយល់ថាជាជាងចំនួនមុខឲ្យលោកលីយ៉ុងផាត់ដោយចេញមុខច្រានចោលការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនេះរដ្ឋាភិបាលកម្ពុជាឬរដ្ឋសភាកម្ពុជាគួរតែបើកការស៊ើបអង្កេតទៅលើមុខចំនួននិងសកម្មភាពមិនប្រក្រតីនានារបស់មហាសេដ្ឋីរូបនេះដែលត្រូវបានចោទប្រកាន់ដើម្បីស្វែងរកការពិតជូនប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិត្រូវដឹងឮរឿងទាំងនេះខ្ញុំយ៉ងច័ន្ទដារាវិទ្យុអាស៊ីសេរី WashingtonThank you.
ាទលោកដានៀងកញ្ញាជាទីមេត្រីរឿងរ៉ាវដែលពាក់ព័ន្ធនឹងលបរ៉ូស៊ីរបស់មហាសេដ្ឋីស្រុកខ្មែរលោកលីយ៉ុងផាត់នេះដែរអាគារបងលបែងកាស៊ីណូរបស់អ្នកជំនួញដែលស្និទ្ធនឹងរដ្ឋាភិបាលត្រកូលហ៊ុនមានងារជាអង្គការគឺលោកលីយ៉ុងផាត់និងលោកលឹមហេងស្ថិតនៅច្រកព្រំដែនអន្តរជាតិអូស្មាច់ក្នុងខេត្តបន្ទាយមានជ័យរងការចោទប្រកាន់ថាជាសម្បុកក្រុមអ ுக ្រិតជនចិនចាប់បង្ខាំងជនបរទេសជាច្រើនអ្នកដើម្បីបង្ខំឲ្យបម្រើការងារឆបោកតាមអនឡាញពលរដ្ឋនៅតំបន់នោះឲ្យដឹងថាជារឿយៗបុគ្គលិកជនជាតិចិនវៀតណាមនិងថៃតែងតែសម្រុកចេញមកខាងក្រៅដើម្បីមានសេរីភាពក៏ប៉ុន្តែត្រូវសន្តិសុខថៅកែចិនដេញចាប់និងធ្វើទរណកម្មពួកគេជាបន្តបន្ទាប់បាទយើងប្រកល់នីតិនេះជូនដល់លោកហុំចម្រើនរាយការណ៍អំពីរឿងនេះជូនលោកនាងពីរដ្ឋធានីវ៉ាស៊ីនតោនតំបន់អាគារនៃក្រុមហ៊ុនបនលបែងកាស៊ីណូចំនួន2គឺរមណីយដ្ឋានអូស្មាច់រីសតនិងកាស៊ីណូរបស់លោកលីយ៉ុងផាត់និងក្រុមហ៊ុន Royal Resort និងកាស៊ីណូរបស់អ្នកអង្គការលឹមហេងនៅទល់មុខគ្នាដែលស្ថិតក្នុងឃុំអូស្មាច់ស្រុកសំរោងខេត្តឧត្តរមានជ័យត្រូវបានអ្នកស្រុកស្គាល់និងហៅយ៉ាងទូលំទូលាយថាជាតំបន់អាគារគុកចិនអតីតបុគ្គលិកនិងពលរដ្ឋរស់នៅក្បែរតំបន់នៃក្រុមហ៊ុនបនលបែងទាំងនេះអះអាងថាមូលហេតុតំបន់សំណង់អាគារពាណិជ្ជកម្មនិងបនលបែងទាំងនេះត្រូវបានគេហៅថាជាតំបន់អាគារគុកចិនព្រោះថៅកែជនជាតិចិនកំពុងបង្ខាំងជនបរទេសរាប់រយនាក់បង្ខំឲ្យបម្រើការងារឆបោកតាមអនឡាញពួកគាត់ឲ្យដឹងថាជនបរទេសដូចជាវៀតណាមថៃនិងជនជាតិចិនជាដើមនៅពេលពួកគេចង់ចេញពីតំបន់នៃអាគារដែលពួកគេធ្វើការត្រូវបានក្រុមសន្តិសុខចាប់បង្ខំវាយដំធ្វើទារុណកម្មពលរដ្ឋម្នាក់រស់នៅតំបន់អូស្មាច់ក្បែរបនលបែងនៃក្រុមហ៊ុន Royal Hill ប្រាប់វិទ្យុអាស៊ីសេរីសុំមិនបញ្ចេញឈ្មោះថាជនបរទេសដែលរត់ចេញពីតំបន់អាគារក្រុមហ៊ុន Royal Hill និងអាគារ Osmach Resort អ្នកខ្លះត្រូវស្លាប់នៅតាមដងផ្លូវហើយសមត្ថកិច្ចពុំដែរស្វែងរកមុខជនដែលដល់ឃើញនោះទេប្រភពដដែលឲ្យដឹងទៀតថាកន្លងមកជនជាតិថៃមួយចំនួនដែលបានរួចខ្លួនពីតំបន់បនលបែងពួកគេបានរៀបរាប់អំពីស្ថានភាពក្នុងកាស៊ីណូប្រាប់ពលរដ្ឋខ្មែរថាក្នុងតំបន់អាគារកាស៊ីណូមានលក្ខណៈបង្ខាំងប្រើអំពើហិង្សាលើបុគ្គលិកនិងបិទសិទ្ធិសេរីភាពមិនឲ្យពួកគេបានចេញទៅក្រៅនោះទេពួកចិនណាគេចាំតែធ្វើបាបជនជាតិវៀតណាមចាំតែគាត់ថាគេលួងមកមកឆោបោកទៅគេចូលក្នុងនឹងទៅគឺអត់ឲ្យចេញដល់ចឹងគេបង្ខាំងធ្វើបាបគាត់ហើយគេទាំងឡាយគេគុកចឹងរបងគេគុកគុកគឺមិនចឹងដូចគ្នាចឹងគឺគេធ្វើរបងរាំងមិនឲ្យអាចឡើងកាត់បានទេអាគារនៃរមណីយដ្ឋានអូស្មាច់រីសតនិងកាស៊ីណូរបស់លោកលីយ៉ុងផាត់ចំនួន3អាគារធំធំដែលអាគារនីមួយនីមួយមានកម្ពស់ជាង10ជាន់ក្រុមហ៊ុនមួយនេះកំពុងចាប់ផ្ដើមពង្រីកអាគារពាណិជ្ជកម្មបន្ថែមទៀតផងដែរដោយឡែកក្រុមហ៊ុន Royal Hill នៅទល់មុខគ្នានោះភាគច្រើនអ្នកដែលអាចចេញចូលបានមានតែថៅកែចិនជិះឡានទំនើបទំនើបពរដ្ឋសុំមិនបញ្ចេញឈ្មោះដដែលឲ្យដឹងថាក្រុមហ៊ុននៃបនលបែងទាំងពីរនេះតែងពង្រាយកងសន្តិសុខរាប់រយនាក់យាមការពារយ៉ាងតឹងរ៉ឹងហើយអ្នកខ្លះមានក្របខ័ណ្ឌការងារជាកងរាជអាវុធហត្ថប៉ុន្តែពួកគេពាក់អាវកងសន្តិសុខដើម្បីការពារឲ្យក្រុមហ៊ុនទាំងនោះលើសពីនេះនៅតាមរបងក្រុមហ៊ុនត្រូវបានគេសាងសង់ខ្ពស់ខ្ពស់អមដោយបន្លាលួសហុំព័ទ្ធជុំវិញខណៈនៅតាមរបងខ្លះមានឧបករណ៍សម្រាប់ឆក់ថែមទៀតផងជនជាតិវៀតណាមនិយាយថាស្លាប់ច្រើននៅកាត់អូស្មាច់ខែដងជិតគឺស្លាប់ច្រើនជនជាតិវៀតណាមព្រោះការយកទៅកប់ចោលជិតគឺកម្មច្រើននៅអូស្មាច់នេះអានេះនិយាយទៅគឺធ្វើទរណកម្មម្ដងជិតគាត់នឹងចាញ់បោកគេដូចគេយកមកលក់អីគាត់ចឹងគាត់ចង់រត់ចឹងណាចូលការឆក់មិនចេះវាលោតលាគេច្រើនគ្នាបើអ្នកស្រុកនេះថាគុកចិនព្រោះអីវាធ្វើនៅគុកចិនវាមានខ្សែលួសបាំងច្រើនដល់ចឹងឯងកាគៀនគឺបាត់ចិត្តឈឹងតែម្ដងអតីតបុគ្គលិកបម្រើការនៅក្រុមហ៊ុន Royal Hill Resort និងកាស៊ីណូលោកស្រីសាយសុខភួនឲ្យដឹងថាក្នុងគ្រាដែលលោកស្រីបម្រើការផ្នែកអនាម័យថៅកែនិងកងសន្តិសុខបានកំណត់កន្លែងឲ្យជូតសម្អាតអាគារហើយតំបន់អាគារដែលមានបុគ្គលិកបរទេសបម្រើការងារត្រូវបានរឹតបន្តឹងមិនអនុញ្ញាតឲ្យចេញចូលដោយសេរីនោះទេគេណែនាំកុំឲ្យយើងនេះតើយើងបោះតាជូតទៅបើគេហៅចូលទៅក្នុងចូលអីយើងកុំឲ្យចូលណាបើយើងចូលទៅយើងមានគ្នា2នាក់ឬមួយសន្តិសុខយាមតាមបន្ទប់តាមមុខបើគេថាយើងចូលបន្ទប់ណាពួកសន្តិសុខគេហៅយើងហៅសន្តិសុខទៅបាត់ពីគ្នាណាខ្ញុំនិយាយទៅរឿងបន្ទប់ខ្ញុំកំរចូលខ្ញុំបោះតាសម្អាតថាខាងក្រៅទេកាលពីថ្ងៃទី12ខែកញ្ញាក្រសួងរដ្ឋាភិបាលអាមេរិកសម្រាប់ដាក់ទណ្ឌកម្មបង្កក់ទ្រព្យសម្បត្តិលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកចំនួន5រួមមានក្រុមហ៊ុនរមណីយដ្ឋានអូស្មាច់សន្តាគារ Garden City រមណីយដ្ឋានកោះកុងនិងសន្តាគារភ្នំពេញអាមេរិកថាការដាក់ទណ្ឌកម្មនេះដោយសារតែលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សនិងពលកម្មដោយបង្ខំក្នុងចំនួនឆបោកតាមអនឡាញនិងរូបិយប័ណ្ណគ្រីបតូអាមេរិករកឃើញថាមនុស្សដែលស្នើឲ្យជួយសង្គ្រោះចេញពីរមណីយដ្ឋានអូស្មាច់របស់លោកលីយ៉ុងផាត់បានទទួលរងនៅការវាយដំច្រំធាក់ប្រើដំបងឆក់ជំរិតទាបប្រាក់និងគំរាមលក់បន្តទៅឲ្យក្រុមជើងកាងនៃក្រុមឆបោកតាមអនឡាញដទៃទៀតចំណែកលោកលឹមហេងមានងារជាអង្គការហើយជាអ្នកជំនួយលើវិស័យអចលនទ្រព្យនិងមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយគ្រួសារប្រធានព្រឹទ្ធសភាលោកហ៊ុនសែនប៉ុន្តែលោកមិនទាន់មានវាសនារងតន្តកម្មណាមួយដោយលោកលីយ៉ុងផាត់នៅឡើយទេកន្លងមកក្នុងគ្រាដែលរដ្ឋាភិបាលប្រកាសរៃអង្គាសប្រាក់មូនិធិ
นึ่งซับบรอสทอร์เนียเปีกรมหุ่นชมุนเกลียกเกลียลุกลืมเฮงก็เชียนโมเกขนองกาพระดอพระตึกเอาขณะปะประชิจวนกัมพูชีนึ่งกะกบาดกระหอมกัมพูชีขนองตุ่มห่มตึกพระมาดองมาดองรับเมินดอลลาร์วิทยุอาซีซีไรบานชี้ยิ้มเตะตองดำนางกรมหุ่นระบาดลุกลียงพัดนึ่งลุกลืมเฮงจิจารันเลิกดำใบเบาสายชมวิญญาณนี่บนใต้ตุลสับหาวโจ้แต่ขมิ้นเดือดวิทยุอาซีซีไรก็มันอายเตะตองสนองกาดอกกบาขัดอดอเมียนจีลุกเขาลีดำใบส่งอัมพลื้อชมวิญญาณนี่บานละลายเต้เนื้อทั้งไงตีมุ้ยขัดตุลาเนี่ยกรุบกรองประจำการยาลายองการลิกาโดขัดบันตีเมียนจีลุกเอ็นกวงคิดอ่างถาชุนบอร์เตจิจันได้เตรียมบวงเอาหมักทเวกางี้ขนมกาสิโนเตียงปีนุตามเจาะพรมแดนอันตรายจีดโอสมัชเหมือนเมียนลิขัดฉลองแดนตีโดยเฉพาะผู้เก่งเงี้ยสู้ตระบาลกรมจุลมือจับบังคอมบังเคียงเอาบัมรากางี้เขาจะบับเลือดตึกใดขมายลูกจ้องเคยอาญาโทมูลธานหนึ่งอาญาโทธนาจีดบากาเสบังเกตหนึ่งจัดไปที่นาคาตะลือเรื่องนี้โดยไอกระเรียกหนึ่งเมนสทัดครองอดีปลระบบเนี่ยมีอำนาจนามุยสมัติกันวิ่งไปได้กอดบานตะตัวปอร์มีเซมเซกอดตื้อแต่สมหยบบอลตื้อสนองการทานโกบาลแคดหรือก็สมขาแกะสนองการโกบาลชีดบาลกาเสริมเกตบานซีจมรื้อนองกันในเดมินพิบสมอกสมัยทุนทงโอไอดอมเปรียญญาโกสมหยบบอลไอดอมรำไตรกระทรวงยุติธรรมดำใบยมินกาเกิดกู้อยู่จะตกดักบาลกาเสริมเกตตรงตรีทมโดยมันเกิดควาลไปเรื่องมาจากตีกันไหลเปียปอนตันนึงออกญานามวยซอลาอีปุ้ยบัสันชีมันบานบังกราบไอบานตอนเปลอมเปอร์ละเมอนั่งแต่การมีดอกได้จิตดอกได้ขณะดักน้อมคายสมัติกันโกบาญาโทษได้ได้อัตรากึศพิคลายอำนาจในออกญาเตรถทาพิบาลโลกคนมาแนทหนึ่งรถทาพิบาลเอปุกระบาดโลกปราจีขนมการลบบำบัดอำเภอจุนโดมนุหนึ่งอุกฤษกรรมชอบเบ้าตามออนไลน์โดยร้องการเจ้าถ่าพิจารณากระดับกระดับโดยกรมออกญาหนึ่งชมุนเกลเกลสนัดหนึ่งครูซาตรโกลหุนสหรัฐอเมริกวีดมไลขนมระบายกาประจำชั้นน้ำในปีสถานเพียบในอำเภอจุนโดมนุถ่าระยะเปลี่ยนใบชั้นน้ำก็ลองบอกนี่การปรับปรุงอำเภอปกครองหนึ่งการคบคดระเวียงบรรทายขนมจู่รัฐาปิบาลมวยจำนวนจมวยกรมจวนละเมื่อเนื้อแต่บรรทออการเมียนดัดฟัวอ้อยอำเภอชวนโดมนุษย์ในการปกเชี่ยกันแต่การหลังขจมบาทโฮมจำร้านวุฒิชุอาซีซีไรปีรัฐนีวอชิงตันบาดลูกในเนียงกัญญาจิตติมตรีรถทาพิบาลในกรมกรุซาตะโกหุนนาแต่บรรทออทบุตุกบุกมันหนึ่งดอนเนตดาฮินริกุนหนึ่งบัญชีมติอัศสารจนรองครูในรถอำนาจตะโกหุนจงกลอยบำพดมักตัวในปีนี้คือจินเนกาเซตไอกริกมันเนตชมุมัดดาราแต่เนตจุ่มเนียงภายในบิไซซาปัวรมินหนึ่งเนตฉบับด้วยตำไลสโลปเนธาการจับคลวนลูกมัดดารานี้คือจิกาซองสึกหนึ่งจิกาจับบบัดมอดมันเหมือนจะการอ่านวัตรฉบับนูเลยบาทนี่คือจีประเทศนบอตดาลนึงเลือกยกเมืองประเพณีขนงนิติวิทยาเนี่ยสนับระบบวัตถุอสิสไรในยุคไทยสมัยบาทสมลูกนันเนียงรองจำสนับหนึ่งตัวสนาจุ่มเวงเกตประเพณีนี้กับใบทานบาทกลางวิธีนี้สำรอบสำรู้ดาลลูกชุนจันบดลูกนันเนียงอาจบรรจัยมาเตยบอลหรือกับสู้สมนัวดอกดักเล็กตุลทรัพย์ระบบอ้อลูกนันเนียงในขนงประอบตุ้งคอมเมนต์ในการสายพตอลระบบวัตถุอสิสไรปีรอดทีนี้วอชิงตันสหรัฐอเมริกเลือกบันไดสังคมเฟซบุ๊กยูทูบหนึ่งประปอนเทเลกราฟนุกรมการเงินระบบยืงหนึ่งเตะโต้งให้ตลอดแต่ลูกเดาบินบาทสูบออกคนบาทลูกในเนี้ย